21ខែតុលាឆ្នាំ2018កាលពីយប់មិញខ្ញុំបាទធ្វើ live time ម៉ោងអំពីលោកសុកទូចហើយនឹងរាជបណ្ឌិតសភាកម្ពុជានៅក្នុងព្រឹកថ្ងៃអាទិត្យនេះខ្ញុំបាទចង់លើកយកមកតាក់អារម្មណ៍របស់លោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់នៅរឿងមួយខ្ញុំបាទនៅអាមេរិកនេះអាចមើលឃើញទូរទស្សន៍នៅប្រទេសកម្ពុជាបានសឹងគ្រប់ប៉ុស្តិ៍ផ្សាយបន្តប្រចាំថ្ងៃហើយក៏អាចមើលទូរទស្សន៍ប្រទេសថៃឡង់បានច្រើនប៉ុស្តិ៍មែនទែនផ្សាយបន្តផ្ទាល់ប្រចាំថ្ងៃតែម្ដងជួនកាលទៅក៏ខ្ញុំបាទមើលខ្សែភាពយន្តថៃដែលភាគច្រើនចូលចិត្តមើលត្រួសត្រាសពីព្រោះខ្ញុំបាទគ្មានពេលមើលកុនចប់រឿងណាដូច្នេះក៏ចំណាយពេលមើលខ្សែភាពយន្តថៃត្រួសត្រាស ខ្ញុំបាទសង្កេតឃើញដូចតទៅប្រទេសថៃឡង់បើនិយាយអំពីសង្គមការរបស់គេប្រទេសថៃឡង់គេនិយមចងក្រងក្បួនណាស់ទីតាំងភូមិឋានប្រជាជនសាវតាតូចធំរបៀបរបបតូចធំសាសនពិធីលក្ខណៈគឺពួកសៀមនេះចូលចិត្តចងក្រងក្បួនណាស់ពួកសៀមនេះចងកងក្បួនណាស់សំនឹងពាក្យថាសៀមមិនចោលក្បួនណាខ្ញុំបាទក៏បានសិក្សាក្រៅពីប្រវត្តិសាស្ត្រពងសាវតានៃប្រទេសកម្ពុជាទំនៀមទម្លាប់ប្រពៃណីខ្មែរជំនឿទីតាំងភូមិសាស្ត្រសង្គមឯកលក្ខណៈជាតិជាដើមខាងខ្មែរហ្នឹងក៏ខ្ញុំ ក៏ខ្ញុំចូលចិត្តសិក្សាហើយក៏ខ្ញុំសិក្សាពង្រីកទៅដល់សាសឡាវសាសយួនសាសសៀមសាសភូមាសាសដែលនៅក្នុងអាស៊ីអាគ្នេយ៍និងសាសមួយចំនួននៅក្នុងដែនអាស៊ីជាចំណូលចិត្តរបស់ខ្ញុំបាទខ្ញុំបាទចេះតែសិក្សារៀនសូត្រទៅខ្ញុំបាទឃើញថាសាសសៀមនេះបានប្រឹងប្រែងចងក្រងណាសាសសៀមនេះបានប្រឹងប្រែងចងក្រងក្បួនពងសាវតាខ្នាតរបស់ប្រទេសជាតិខ្លួនស្រស្រាក់ស្រស្រាំតាំងពីណាពីណីមករហូតដល់បច្ចុប្បន្នកាលហ្នឹងគេចូលចិត្តកសាងក្បួនណាស់រឿងមួយដែលខ្ញុំបានសង្កេតឃើញនៅក្នុងសាសសៀមដែលបច្ចុប្បន្នហៅថាថៃនេះគឺចំណុចខ្លះនៃការកសាងក្បួន
តាមខ្ញុំបាទសង្កេតលោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានតាមខ្ញុំបាទសង្កេតសាសសៀមនេះមានពងសាវតាមានក្បួនមានខ្នាតតិចតួចទេมันច្រើនទេបាទមានពងសាវតាមានក្បួនមានខ្នាតតិចតួចมันច្រើនទេចុះហើយដោយម្ដេចបានជាគេមានចងក្រងក្បួនខ្នាតច្រើនម្ល៉េះបើពងសាវតារបស់គេតិចតួចដោយម្ដេចហៅថាពងសាវតាតិចតួចរឿងការចងចាំរឿងពិតប្រាកដដែលសាសសៀមនេះមករស់នៅលើដែនដីដែលខ្មែរយើងកាន់កាប់ពីបុរាណមកសាសសៀមនេះมันបានដឹងมันបានចងចាំมันបានកត់ទុកនៅដើមកំណើតនៃដំណើរដែលសាសសៀមនេះមកដល់មកជ្រកនៅក្រៅមហានគរយើងទេតាល់តែដល់ពេលសាសសៀមនេះណាបង្កបង្កើតនៅភូមិមកករបស់ខ្លួនហើយប្រកាសឯករាជ្យភាពអស់រយៈពេលយ៉ាងយូររាប់រយអស់រយៈពេលយ៉ាងយូររាប់រយឆ្នាំទើបសាសសៀមនេះចងក្រងឯកសារចងក្រងច្បាប់ចងក្រងនៅសាវតាចងក្រងនៅប្រវត្តិសាស្ត្ររបស់ខ្លួនណាខ្ញុំចង់និយាយថាសាសនឹងពេលគេត្រាច់ចរលីលាមកជ្រក់នៅដែនខណ្ឌសីមានៃមហានគរយើងសាសនឹងអត់បានចងចាំអត់មានកំណត់ហេតុពងសាវតារបស់ខ្លួនទេមានតិចតួចទេតែដល់សាសនឹងកសាងកើតស្រុកកើតទេសហើយជាពិសេសនៅពេលដែលសាសនឹងនៅពេលដែលសាសនឹងណាឈានដល់ការកសាងរាជធានីចុងក្រោយគឺក្រុងទេពបុរីក្រុងបាងកកនេះទើបសាសនឹងប្រឹងប្រែងចងក្រងកសាងក្បួនខ្នាតពងសាវតារបស់ខ្លួននៅក្នុងសម័យក្រុងសីអយុធ្យានិងក្នុងសម័យពីដើមមុនសីអយុធ្យាពងសាវតារនៃការចងក្រងអស់ហ្នឹងមិនសូវមានទេណាបងប្អូនសាសនឹងអត់សូវមានទេសាសនឹងមានតិចតួចដូចតែយើងអញ្ចឹងបើប្រៀបធៀបទៅនឹងសិលាចារឹកវិញសាសយើងនឹងមានច្រើនជាងសាសសៀមឆ្ងាយមេឃនឹងដីអញ្ចឹងបើយើងនិយាយអំពីពងសាវតាពីបរមបរាណយើងមានច្រើនពីព្រោះយើងអត់ទៅណាយើងនៅមួយកន្លែងចុះម៉េចបានជាសាសសៀមនឹងមកក្នុងរជ្ជកាលរតនកោសិននេះចាប់ពីកសាងរាជធានីថ្មីនៅបាងកកនេះស្រាប់តែសាសសៀមនឹងចងក្រងបានក្បួនបានខ្នាតបានពងសាវតាច្រើនមែនទែនតាំងពីសុខោតីតាំងពីលំប៉ាងតាំងពីលវោតាំងពីអយុធ្យាសាសសៀមនឹងមិនសូវបានចងក្រងទេណាហើយចុះហេតុដូចម្តេចបានជាសាសនឹងមកដល់តាំងរាជធានីក្នុងក្រុងសៀអយុធ្យាណានៅក្នុងរាជធានីក្រុងសៀអយុធ្យាស្រាប់តែសាសនឹងណា
ដូច្នេះខ្ញុំបាទចង់និយាយថាសាសៀមនឹងវាអត់មានពងសាវតាអត់មានកំណត់ហេតុអត់មានក្បួនច្រើនទេស្រាប់តែដល់មកដល់ក្រុងទេពបុរីក្រុងបាងកកនេះស្រាប់តែគេខំប្រឹងចងក្រងខំប្រឹងចងក្រងខំប្រឹងរៀបចំក្បួនគេហើយឥឡូវនេះក្បួនគេមានសពគ្រប់ណាបើនិយាយឲ្យស្រួលស្ដាប់មែនតើកន្ទុយទៀនមួយណាកន្ទុយទៀនមួយក៏សះនឹងមានក្បួនចម្លាក់មួយក៏សះនឹងមានក្បួនទីតាំងមួយក៏សះនឹងមានក្បួនប្របីនេះមួយក៏សះនឹងមានក្បួនសះសៀមនឹងឥឡូវមានក្បួនច្រើនណាស់ដែលតាមការពិតទៅពីបរមបរានកាលមកសះនឹងអត់មានទេចុះមកពីអ្វីខ្ញុំបាទចង់លើកយកមកតែអារម្មណ៍របស់លោកអ្នកឲ្យជួយគិតហេតុម៉េចបានជាសពថ្ងៃសះសៀមនឹងមានក្បួនសម្បើម្លេះពីព្រោះសះនឹងគេទៅតែនឹងរៀនរៀបចំក្បួនខ្នាតរបស់គេនៅក្នុងរជ្ជកាលរតនកោសិននេះទេជាពិសេសបំផុតណាសះនឹងគេកំពុងគេចាប់ដើមរៀបចំក្បួនខ្នាតគេនៅក្នុងសម័យរាជវង្សរាមានេះទេគឺរាជវង្សសពថ្ងៃនេះរជ្ជកាលរតនកោសិននេះដែលសពថ្ងៃមានព្រះចៅ10អង្គសោយរាជនេះគេទៅនឹងធ្វើទេបងប្អូនគេទៅនឹងរៀបចំមកទេណាបងប្អូនពីមុនគេអត់សូវមានក្បួនទេពីមុនគេអត់មិនសូវមានពងសាវតាទេណាតែឥឡូវនេះគេមានច្រើនអញ្ចឹងខ្ញុំបាទចង់ជំរាបនឹងមកពីចង់តែកចិត្តចេះថាសាសយើងជាសាសមានចំណាស់សាសខ្មែរយើងណាហើយទីតាំងនៅក្នុងប្រទេសកម្ពុជាយើងនឹងអត់ទៅណាទេសពថ្ងៃនេះសូម្បីតែយើងបាត់បង់អស់យ៉ាងច្រើនប៉ុន្តែនៅក្នុងបច្ចុប្បន្នកាលសពថ្ងៃនេះយើងនៅសល់ធនធានស្លាកស្នាមមហាសាលដែលអាចឲ្យសាសខ្មែរយើងចងក្រងក្បួនចងក្រងសាវតាចងក្រងច្បាប់ចងក្រងទម្លាប់បានហូរហៀរសម្រាប់ក្មេងជំនាន់ក្រោយប្រើប្រាស់សម្រាប់យើងទាំងអស់គ្នាសិក្សាសម្រាប់សក្តានុពលភាពនៃជាតិខ្មែរយើងព្រោះសាសសៀមវាអត់មានទេពីមុនអត់មានទេមុនរជ្ជកាលរតនកោសិនសៀមក៏គ្មានអីច្រើនដែរតែដល់សម័យរជ្ជកាលរតនកោសិននេះបច្ចុប្បន្ននេះសៀមក៏ចងក្រងបានក្បួនបានខ្នាតបានពងសាវតាបានប្រវត្តិដ៏ច្រើនមហិមាហើយចំណែកសាសខ្មែរយើងនេះទោះបីរងគ្រោះនៅក្នុងរយៈពេលថ្មីថ្មី40 50ឆ្នាំនេះក៏យើងនៅសល់ស្លាកស្នាមយ៉ាងច្រើនដើម្បីនឹងកសាងក្បួនកសាងកំណត់ហេតុកសាងពងសាវតាកសាងអ្វីអ្វីទាំងអស់ដែលយើងចង់ដាក់នៅក្នុងកំណត់កត់ត្រាសម្រាប់ខ្មែរយើងខ្ញុំចង់និយាយថាយើងអាចកសាងបានច្រើនណាស់គួរណាស់តែកសាងហើយហេតុដូចម្តេចបានជាយើងមិនកសាងពីព្រោះសប្តាហ៍ថ្ងៃយើងមានអរិយាប័ត្រ
យើងមានអរិយាប័ត្ររាយមាយក្នុងការកត់ត្រាក្នុងការសិក្សាក្នុងការចងក្រងក្នុងការតម្រៀបក្នុងការតម្រឹមលើពងសាវតាលើក្បួនខ្នាតរបស់យើងយើងរាយមាយយើងខ្វះនៅមារយាទយើងខ្វះនៅបទវិន័យយើងខ្វះនៅការអត់ធ្មត់យើងខ្វះនៅសេចក្តីព្យាយាមយើងខ្វះនៅសហការយើងខ្វះនៅសហប្រតិបត្តិការយើងខ្វះរបស់អនឹងទេណាបងប្អូនតែបើនិយាយអំពីធនធានព័ត៌មានដែលយើងអាចកសាងក្បួនបានយើងសម្បូរនៅឡើយទេអញ្ចឹងខ្ញុំបបួលបងប្អូនត្រូវអត់ធ្មត់ត្រូវរៀបចំមេយៀតរឹកពីអរិយាប័ត្រត្រូវតាំងចិត្តត្រូវមានសេចក្តីព្យាយាមដើម្បីរៀបចំក្បួនហើយដល់និយាយរឿងហ្នឹងវាតកតងរាជបណ្ឌិតសភាកម្ពុជាបើសិនណាជារាជបណ្ឌិតសភាកម្ពុជាហ្នឹងយើងយកមនុស្សដូចទូចសក់ទូចហ្នឹងមកធ្វើមកកាន់កាប់ណាដែលចេះតែអែបអបចេះតែយកមុខយកមាត់ហើយបង្ហាញនៅភាពល្ងង់ខ្លៅអញ្ចឹងណា100ឆ្នាំទៅមុខទៀតក៏យើងចងក្រងក្បួនមិនបានដែរពីព្រោះយើងយកមនុស្សអវិជ្ជាមនុស្សល្ងង់មនុស្សច្រឡំខាមមនុស្សអំនួតឲ្យកាន់កាប់ស្ថាប័នអ្នកប្រាជ្ញងើបមិនរួចពីព្រោះជន់កម្លាយវាត្រួតណាលោកអ្នកអាហ្នឹងមួយផ្នែកតូចទេប៉ុន្តែផ្នែកទាំងមូលរបស់យើងហ្នឹងគឺខ្មែរយើងត្រូវរៀបចំនៅបទវិន័យក្នុងខ្លួនហើយមានសេចក្តីអត់ធ្មត់ប្រឹងប្រែងដើម្បីកត់ត្រាដើម្បីប្រម៉ែប្រមូលដើម្បីកសាងដើម្បីចងក្រងក្បួនទុកសម្រាប់ឲ្យក្មេងជំនាន់ក្រោយប្រើប្រាស់សៀមអត់មានទេបងប្អូនសៀមមុនរជ្ជកាលរតនកោសិនណាអត់មានទេណាហើយបើមានវិញពងសាវតាក៏ខ្ចាត់ខ្ចាយអស់នៅក្នុងសម័យដែលភូមាវៃបំផ្លាញចោលក្រុងសៀយុធ្យាដូច្នេះហើយសៀមនៅក្នុងសម័យរតនកោសិន ក៏បានទៅប្រម៉ែប្រមូលរើសផេះរើសអំបែងរើសដុំធ្យូងមកប្រមូលរៀបចំចងក្រងជាពងសាវតា ជាកំណត់ហេតុជាទំនៀមទម្លាប់រហូតដល់សពថ្ងៃគេមានសពមានគ្រប់អញ្ចឹងយើងក៏បីប្របួលនេះធ្វើណាបងប្អូនកប3ប្របួលគ្នាធ្វើយើងនៅមានសល់ច្រើនប៉ុន្តែកប3ប្របួលគ្នាធ្វើហើយបើដល់ពេលនិយាយរឿងប្របួលគ្នាធ្វើហ្នឹងត្រូវកលេចមើលរាជបណ្ឌិតសភាកម្ពុជាបើរាជបណ្ឌិតសភាកម្ពុជានៅក្នុងដៃជន់កម្លៅធ្វើអីអត់បានទេដូចថ្ងៃនេះខ្ញុំចោះរូបមួយដែលសាសសៀមវាមកជួបនឹងលោកសុកទូចនៅរាជបណ្ឌិតសភាកម្ពុជាយើងជាស្ថាប័នអ្នកប្រាជ្ញមិនមែនឲ្យពួកអ្នកលេងសៀមពាក់មួកដើរចូលទេណាយើងត្រូវជូនព័ត៌មានទៅដល់វាណាពីព្រោះសាសវាមិនមែនសាសពាក់មួកដូចសាសអឺរ៉ុបទេណាសាសអឺរ៉ុបវាពាក់មួកដើរចូលវាំងសៀមនៅក្នុងរជ្ជកាលព្រះនរាយណានៅក្នុងរជ្ជកាលព្រះនរាយរាមាសាសបារាំងអគ្គរាជទូតបារាំងវាពាក់មួកដើរចូលវាំងសៀម
ហើយវាបដិសេធមិនព្រមលុតជង្គង់ថ្វាយសារតាំងទេវាឈរនៅក្នុងសម័យព្រះនរាយណ៍នៅក្រុងសៀយុធ្យាក៏សៀមគេនៅតែកែច្នៃរៀបចំកន្លែងដើម្បីទទួលនៅសារលិខិតរបស់ប្រជាល្វីនឹងសារលិខិតដែលនាំមកដោយពួកទូតទូតអឺរ៉ុបមកជួបប្រជាជននារីគេរៀបចំបានហើយចុះលោកសុកទូចដែលជាប្រធានធំតនុំខ្ពស់នៃរាជបណ្ឌិតសភាកម្ពុជាមិនក៏ភ្លើអត់ដឹងថាអាសៀមនឹងឆ្លើយម៉ែឪអាសៀមនឹងវាដែលពាក់មួកចូលទេហេមិនបានបណ្ដោយឲ្យអាសៀមមួយនឹងវាប្រហើនពាក់មួកចូលរាជបណ្ឌិតសភាអានឹងមកអំពីអាប្រធានរាជបណ្ឌិតសភាវាភ្លើវាចេះឃើញទោសកំហុសតែខ្មែរគ្នាវាទេតែដល់ជាមួយបរទេសវាភ្លើហើយអ្នកណាភ្លើអាបណ្ឌិតសុកទូចនេះវាភ្លើអញ្ចឹងគួរណាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដកវាកវត្តចោលហើយមើលវាអង្គុយក្នុងរូបថតអាសៀមនឹងកងតាក់ខ្លាណាណាបើវាជាជាសាសអឺរ៉ុបយើងអាចលើកលែងបានពីព្រោះប្រពៃណីខុសគ្នាតែអាសាសសៀមនេះប្រពៃណីស្រដៀងនឹងយើងរឿងអីឲ្យវាមកច្រឡំខាមពាក់មួកយ៉ាងគោធ្វើដូចអ្នកលេងមកចូលរាជឥណ្ឌសភាកម្ពុជាអានឹងមកពីយើងណាដែលជាប្រធានធំតនុំខ្ពស់នៅក្នុងរាជឥណ្ឌសភាកម្ពុជាយើងវាភ្លើយើងចេះដឹងរឿងស្រុកយើងណាយើងចេះដឹងរឿងរហូតដល់យើងទៅដឹងរឿងធម្មវិន័យអីសពគ្រប់ប៉ុន្តែយើងភ្លើឲ្យជន់បរទេសដើរចូលក្នុងអាគារអ្នកប្រាជ្ញអត់ដោះមួកហើយទៅថ្ងៃមុខយើងចងក្រងក្បួនឯណាបានបើស្ថាប័នអ្នកប្រាជ្ញយើងត្រួតត្រាកាន់កាប់ដោយអាមនុស្សភ្លើអញ្ចឹងនោះអាមនុស្សភ្លើដែលអត់មានដឹងអំពីសុជីវធម៌អត់ចេះបដៅជនបរទេសជនបរទេសកាលណាវាមកជន់ដីយើងយើងចេះបដៅវាអញ្ចឹងហើយបានគេមាន diplomatic relations គេមានពិធីការគេមានការទូតគេណាណាអានឹងជាចំណុចមួយដែលយើងយល់អញ្ចឹងបងប្អូនជ្រាបថាសាសសៀមនេះពីដើមអត់មានក្បួនខ្នាតអីច្រើនទេសាសសៀមនេះពីដើមឡើយណាពីដើមឡើយมันមានពងសាវតាណាมันមានពងសាវតាអីច្រើនទេតែដល់សម័យរតនកោសិននេះសម័យរតនកោសិននេះជាពិសេសចាប់តាំងពីរជ្ជកាលទី4ព្រះចៅមហាមកុដហើយនឹងកូនចៅរបស់ព្រះអង្គការរៀបចំកត់ត្រាក្បួនខ្នាតកំណត់ហេតុនៅក្នុងប្រទេសសៀមដែលបច្ចុប្បន្នហៅថាថៃឡង់នេះបានរៀបចំឡើងសស្រាក់សស្រាំរហូតដល់បច្ចុប្បន្ននេះសៀមមានក្បួនខ្នាតទាំងអស់អញ្ចឹងតើខ្មែរយើងគួរបីធ្វើយ៉ាងម៉េច
ខ្ញុំសូមជូនយោបល់ដូចតទៅសប្តាហ៍សាសនុសិស្សខ្មែរហើយនឹងអ្នកប្រាជ្ញខ្មែរខាងសិលាចារឹកវិជាមានចំនួនច្រើនគួរសមដែលអាចបង្កើតគណៈកម្មាធិការរៀបចំចងក្រងសិលាចារឹកនៃព្រះរាជាណាចក្រកម្ពុជាទាំងអស់ឲ្យទៅជាសៀវភៅមួយក្បាលឬក៏សៀវភៅមួយឈុតណាសៀវភៅមួយក្បាលមានន័យថាម៉េចគឺចងក្រងសិលាចារឹកព្រះរាជាណាចក្រកម្ពុជាតាំងពីបរមរាណមកដែលមានចំនួនរាប់ពាន់សិលាចារឹកនោះឲ្យបង្កើតដូចតទៅទី1គឺបញ្ជីសារពើភ័ណ្ឌនៃសិលាចារឹកប្រទេសកម្ពុជា The Inventory of the Ancient Khmer Inscriptions ឬក៏ The Inventory of Ancient Inscriptions of Cambodia ត្រូវធ្វើសិភៅមួយចងក្រងរាជការត្រូវចេញលុយដើម្បីធ្វើឲ្យបានល្អ គឺការចងក្រងនៅសៀវភៅបញ្ជីសារពើភ័ណ្ឌនៃសិលាចារឹកប្រទេសកម្ពុជាមានន័យថាសិលាចារឹកដែលរកឃើញទាំងបានមាននៅក្នុងប្រទេសកម្ពុជាត្រូវបង្កើតសៀវភៅសារពើភ័ណ្ឌបន្តមកទៀតបន្ទាប់ពីមានឈ្មោះសិលាចារឹកជាសៀវភៅបញ្ជីសារពើភ័ណ្ឌឧទាហរណ៍ថាការប្រមាណការប្រមាណការប្រមាណចោះឈ្មោះនៅក្នុងលេខអក្សរការចោះឈ្មោះនៅក្នុងលេខក្រៅអក្សរការមិនទាន់ចោះឈ្មោះនៅឡើយរៀបជាសារពើភ័ណ្ឌបញ្ជីសិលាចារឹកនៃប្រទេសកម្ពុជាទាំងមូលហ្នឹងមួយក្បាលទៅបន្ទាប់មកទៀតរៀបសៀវភៅបញ្ជីសារពើភ័ណ្ឌសិលាចារឹកនៃប្រទេសកម្ពុជាណាដែលមានរូបភាពផ្ដិតចម្លងពោលគឺសៀវភៅមួយក្បាលហ្នឹងមានពីដើមយើងមានបញ្ជីសារពើភ័ណ្ឌតែបញ្ជីសារពើភ័ណ្ឌហ្នឹងវាគ្រាន់តែមានលេខឬអត់លេខហើយនឹង description ដូចថាឧទាហរណ៍ការ11សិលាចារឹកនឹងឈ្មោះការ11លេខកូដការ11រកឃើញនៅទីណាសតវត្សទីប្រមាណអីចឹងទៅបន្ទាប់មកទៀតយើងធ្វើសិភៅមួយទៀតសំទោសយើងធ្វើសិភៅមួយទៀតហៅថាបញ្ជីសារពើភ័ណ្ឌដែលមានផ្ដិតរូបសិលាចារឹកនៃប្រទេសកម្ពុជាមានន័យថាសិលាចារឹកនឹងមានលេខមានទីតាំងមានចំណុចភូមិសាស្ត្រហើយនឹងមានផ្ដិតព័ត៌មានណាដែលគេធ្វើ carbon copy គេការកែឬក៏គេអត់ការកែឬក៏បាត់បង់រូបភាពពិតប្រាកដប៉ុន្តែនៅសល់បំរែជាអក្សរឡាតាំងរបស់ Ecole Francaise d'Extrême Orient លក្ខណៈយើងយកមកដាក់នៅក្នុងបញ្ជីមួយហៅថាសារពើភ័ណ្ឌមានរូបផ្ដិតបន្ទាប់មកទៀតសេចក្តីប្រែ
នៃសិលាចារឹកប្រទេសកម្ពុជាភាគ1ភាគ2ភាគ3ណាយើងប្រែបានណាហើយរបៀបប្រែហ្នឹងប្រែដោយសត្យានុម័តឬក៏ប្រែដោយការត្រួតពិនិត្យនៃគណៈកម្មការឬក៏ប្រែបំរុងឧទាហរណ៍ថាសិលាចារឹកហ្នឹងវាមានការប្រែឲ្យប៉ិនមិនទាន់ព្រមព្រៀងក៏យើងយកមកដាក់យើងបង្កើតនៅសិភៅស្ដីអំពីសេចក្តីប្រែនៃសិលាចារឹកប្រទេសកម្ពុជាហើយយើងបោះពុម្ពភាគ1ភាគ2ភាគ3ខាងឆ្វេងដៃមានរូបសិលាចារឹកខាងស្ដាំដៃមានសេចក្តីប្រែសេចក្តីប្រែតាមពាក្យនីមួយៗនៃសិលាចារឹកនិងសេចក្តីប្រែស្រាយបំភ្លឺពួកពុជកាលសិលាចារឹកនេះយើងប្រែសតតែម្ដងស្ដាប់អត់បានអញ្ចឹងយើងឲ្យមានសេចក្តីយើងឲ្យមានការកែយើងឲ្យមានផ្ដិតរូបសិលាចារឹកយើងឲ្យមានសេចក្តីប្រែនៃសិលាចារឹកម៉ូប៉ាម៉ូពាក្យ word to word ហើយបន្ទាប់មកទៀតយើងមានសេចក្តីប្រែសម្រួលសិលាចារឹកឲ្យយល់ហើយដល់បោះពុំលើកទី1លើកទី2លើកទី3យើងបន្ថែមនៅអបសម្ព័ន្ធឬក៏លេខយោងឬក៏ឯកសារពិគ្រោះទៅលើសិលាចារឹកមួយផ្ទាំងមួយផ្ទាំងមួយផ្ទាំងហ្នឹងណាអបន្ទាប់មកទៀតយើងចាញ់ទៅភាគ1ភាគ2ភាគ3យើងចេះតែទៅអញ្ចឹងបោះពុំលើកទី1បោះពុំលើកទី2បោះពុំលើកទី3អានឹងហើយក៏ក៏សាងក្បួនណាបងប្អូនអានឹងអញ្ចឹងបន្តមកទៀតយើងបង្កើតនៅវចនានុក្រមភាសាខ្មែរសិលាចារឹកឬក៏សិលាចារឹកនិងភាសាខ្មែរវចនានុក្រមនឹងវាមានភាគ1ភាគ2ភាគ3ភាគ4ឬក៏មានវចនានុក្រមអំពីពាក្យសិលាចារឹកពីសតវត្សទីប្រមាណដល់សតវត្សទីប្រមាណតាមកាលបរិច្ឆេទបន្ទាប់មកទៀតមានការបោះពុំនៅសៀវភៅស្ដីអំពីពាក្យដែលនៅក្នុងសិលាចារឹកប៉ិនមិនទាន់ប្រែត្រូវមិនទាន់ប្រែច្បាស់លាស់នៅក្នុងការសិក្សានៅឡើយហៅថាកាមេរៈវិទ្យានៃសិលាចារឹកខ្ញុំអត់ចេះសិលាចារឹកទេណាបងប្អូនខ្ញុំអត់ចេះអក្សរថ្មទេប៉ុន្តែរបៀបរៀបចំក្បួនខ្នាតខ្ញុំចេះតិចតួចខ្ញុំជូនយោបល់ប៉ុណ្ណឹងខ្ញុំវាមិនមែនអ្នកប្រាជ្ញខ្ញុំអ្នករើកំប៉ុងនិយាយត្រង់ដដែលប៉ុន្តែខ្ញុំមានយោបល់ជូនប៉ុណ្ណឹងចុះតម្រាមតើលោកអ្នកប្រាជ្ញសុំឲ្យលោកអ្នកប្រាជ្ញនេះយកគំនិតខ្ញុំទៅបន្ថែមទៅព្រោះលោកអ្នកប្រាជ្ញលោកចេះហើយទស្សនៈរបស់ខ្ញុំគឺអញ្ចឹងគ្រាន់តែសិលាចារឹកហ្នឹងណាយើងអាចចងក្រងបានជាសិភៅសម្រាប់កូនខ្មែររៀនហ្នឹងណាយ៉ាងតិចណាស់ក៏200មុខដែរហើយបើសិនជាយើងមានធនធានសិភៅ200មុខលើសិលាចារឹកសូថាជនជាតិខ្មែរណាដែលមិនចេះអានអក្សរថ្មយ៉ាងហោចណាក៏អំបាក់អំបើកមួយម៉ាត់ពីរម៉ាត់ចេះដឹងដែរឥឡូវនេះរោគរបស់មើលអត់បានទេសូមអរគុណដល់ប្អូនវងសុធិរាប៉ុន្តែអត់មានអ្នកណាជួយបីបាច់គាត់អត់មានអ្នកណាជួយអបធម្មគាត់ទេអញ្ចឹងគួរណាស់ដែលរាជបណ្ឌិតសភានឹងធ្វើផែនការនឹងតែដើម្បីឲ្យរាជបណ្ឌិតសភាធ្វើកិច្ចការនឹងបានតើដកសក់ទូចវត្តចោលពីព្រោះបើទុកមនុស្សល្ងង់នឹងឲ្យនៅអត់ធ្វើការកើតទេ
ណាអត់ធ្វើការកើតទេហើយពួកអាឡ័យតែត្រួតព្រះសុទ្ធណាណាអានឹងចឹងណាលោកអ្នកអានឹងរឿងសិលាចារឹកចុះរឿងភាសាខ្មែរយើងមានគណៈកម្មាធិការជាតិគណៈកម្មាធិការភាសាជាតិណាគណៈកម្មាធិការភាសាជាតិបើយើងមានគណៈកម្មាធិការភាសាជាតិយើងពង្រីកគណៈកម្មាធិការភាសាជាតិបង្កើតបាននៅសមូហភាពនិងសហប្រតិបត្តិការណាណាយើងបង្កើតយើងពង្រីកឲ្យមានសហប្រតិបត្តិការពីគណៈកម្មាធិការរៀបចំភាសាជាតិជាមួយនឹងសមាគមអ្នកនិពន្ធខ្មែរជាមួយនឹងសមាគមព្រះសង្ឃខ្មែរលក្ខនឹងលក្ខដើម្បីពង្រីកធនធាននៃការពិភាក្សានឹងហើយត្រូវរៀបចំឲ្យបានជាបណ្ដោះអាសន្ននៅវចនានុក្រមភាសាខ្មែររួមទាំងពាក្យពេចន៍ថ្មីថ្មីដែលរកឃើញឲ្យទៅក្នុងវចនានុក្រមមួយដែលបញ្ជាក់អំពីពាក្យដែលមានហើយក្នុងវចនានុក្រមនៃសម្ដេចព្រះសង្ឃរាជជួនណាតបូកនឹងពាក្យពេចន៍ថ្មីថ្មីទាំងអម្បាលម៉ានបញ្ចូលទៅហើយរៀបរាប់នៅពាក្យនោះថាពាក្យនោះពាក្យសម្រាប់ហើយពាក្យណាដែលពាក្យបំរុងពាក្យណាដែលពាក្យប្រើបណ្ដោះអាសន្នយើងដាក់នៅក្រោយពាក្យហ្នឹងយើងពន្យល់ថាពាក្យហ្នឹងនៅក្នុងវចនានុក្រមប៉ុន្តែមានពាក្យខ្លះសម្រេចហើយមានពាក្យខ្លះប្រើបណ្ដោះអាសន្នមានពាក្យខ្លះកំចីប៉ុន្តែនឹងអាចមានការប្រែប្រួលទៅអនាគតហើយយើងបញ្ចូលឲ្យបានទៅជាវចនានុក្រមខ្មែរបណ្ដោះអាសន្នសម្រាប់ប្រទេសខ្មែរយើងប្រើហើយក្រោយមកយើងបង្កើតវចនានុក្រមភាសាខ្មែរនិងខ្មែរជាផ្លូវការដែលអនុម័តដោយកិច្ចព្រមព្រៀងនៃក្រសួងវប្បធម៌ក្រសួងអប់រំជាតិនិងរាជបណ្ឌិតសភាកម្ពុជាអ្នកប្រាជ្ញក្នុងព្រះរាជាណាចក្រនិងគណៈកម្មាធិការរៀបចំភាសាជាតិយើងបោះបន្តទៅ បន្តមកទៀតយើពីយើងបោះរៀបចំចងក្រងវចនានុក្រមភាសាជាតិខ្មែរនិងខ្មែរយើងបង្កើតនៅវចនានុក្រមភាសាខ្មែរឯកទេសឧទាហរណ៍ដូចជាវចនានុក្រមភាសាខ្មែរពាក្យវិទ្យាសាស្ត្រណាភាសាខ្មែរពាក្យវិទ្យាសាស្ត្រវចនានុក្រមភាសាខ្មែរពាក្យគណិតសាស្ត្រវចនានុក្រមភាសាខ្មែរពាក្យភូមិសាស្ត្រវចនានុក្រមភាសាខ្មែរពាក្យប្រវត្តិសាស្ត្រវចនានុក្រមភាសាខ្មែរពាក្យអក្ខរាវិរុទ្ធវចនានុក្រមភាសាខ្មែរពាក្យកំចីពីបរទេសវចនានុក្រមភាសាខ្មែរណាពាក្យតកតងនឹងខ្មែរចាស់
វចនានុក្រមភាសាខ្មែរតកតងនឹងពាក្យភូមិសាស្ត្រវចនានុក្រមភាសាខ្មែរតកតងនឹងពាក្យឯកទេសពាណិជ្ជកម្មវចនានុក្រមភាសាខ្មែរពាក្យឯកទេសសេដ្ឋសាស្ត្រវចនានុក្រមភាសាខ្មែរពាក្យឯកទេសវេជ្ជសាស្ត្រវចនានុក្រមភាសាខ្មែរពាក្យឯកទេសអក្សរសាស្ត្រវចនានុក្រមភាសាខ្មែរពាក្យឯកទេសកុំព្យូទ័រភាសាវចនានុក្រមភាសាខ្មែរពាក្យឯកទេសពិធីការរដ្ឋវចនានុក្រមភាសាខ្មែរពាក្យឯកទេសរដ្ឋសភាឬពាក្យឯកទេសអង្គនីតិបញ្ញត្តិវចនានុក្រមភាសាខ្មែរពាក្យច្បាប់វចនានុក្រមភាសាខ្មែរពាក្យច្បាប់រដ្ឋធម្មនុញ្ញយើងបង្កើតជាបន្តបន្តទៅវារីកការចេះដឹងរបស់ប្រជាជនយើងហើយបងប្អូនយល់ថាសមហេតុផលទេណាហ្នឹងចា៎នឹងរឿងភាសាជាតិរឿងភាសាជាតិណ៎ចុះរឿងប្រវត្តិសាស្ត្ររឿងប្រវត្តិសាស្ត្រយើងបោះពុំណាកំរងពងសាវតាប្រទេសកម្ពុជាតាមសាស្ត្រាស្លឹករឹតបើនៅប្រទេសកម្ពុជាយើងមានពងសាវតាអីពងសាវតាវត្តកោកាពងសាវតាវត្តបារាយពងសាវតាភ្នំសន្ទុកពងសាវតាអង្គញាវាំងជួនពងសាវតាចងក្រងដោយលើក្លែពងសាវតាចងក្រងដោយសង់មូរីពងសាវតាចងក្រងដោយលោកម៉ាស្ពេរ៉ូពងសាវតាចងក្រងដោយលោកប្រសើតនៃសយាមប្រទេសយើងប្រែមកហើយយើងបោះពុំផ្សាយទៅបន្ទាប់មកទៀតយើងបង្កើតពងសាវតានៃប្រទេសកម្ពុជាដែលចងក្រងដោយគណៈកម្មាធិការសិក្សាស្រាវជ្រាវប្រវត្តិសាស្ត្រនៃរាជបណ្ឌិតសភាកម្ពុជាហើយយើងអាចបោះជាសិភៅពងសាវតាតាមកាលបរិច្ឆេទ1សិភៅពងសាសិភៅប្រវត្តិសាស្ត្រប្រទេសកម្ពុជាណានេបុរេសម័យគឺសម័យកាលដែលអត់មានកំណត់ហេតុពងសាវតាគេជីកគេគាស់គេកាយនៅសំរោងសែននៅលាអាងស្ពាននៅភូមិស្នាយលក្ខនឹងលក្ខអង្គរបរិយអីយើងចងក្រងគេហៅថាពងសាវតាឬក៏ប្រវត្តិសាស្ត្រប្រទេសកម្ពុជានេបុរេសម័យបន្តមកទៀតយើងបង្កើតសិភៅប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានេសម័យហ្វូណនប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជានេសម័យចេនឡាឬក៏ប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាមុនសម័យអង្គរបន្តមកទៀតយើងបង្កើតប្រវត្តិសាស្ត្រសម័យអង្គរប្រវត្តិសាស្ត្រសម័យលង្វែកប្រវត្តិសាស្ត្រសម័យក្រោយលង្វែកប្រវត្តិសាស្ត្រសម័យឧដុង្គ
ប្រវត្តិសាស្ត្រសម័យចតុមុខយើងចងក្រងសិភៅប្រវត្តិសាស្ត្រហ្នឹងទៅខ្មែរចេះហើយអផ្នែកខាងអសដែរប៉ុន្តែតកតងនឹងប្រវត្តិសាស្ត្រនៃអ្នកនិពន្ធយើងតបតែងតាក់តែងសិភៅទៅបន្តមកទៀតបច្ចុប្បន្នភាពនេះយើងមានអ្នករៀនសូត្រចេះដឹងរាប់ម៉ឺនរាប់សែនអ្នកអញ្ចឹងយើងបង្កើតសិភៅនោណាគឺនោណាក្នុងចំណោមជ័យលាភីបរិញ្ញាបត្រនៃប្រទេសកម្ពុជាដែលភាសាអង់គ្លេសគេហៅថា Who is who the graduates in Kingdom of Cambodia សិភៅនោះមានចំណងជើងថានោណាគឺជានោណាដែលជាជ័យលាភីបរិញ្ញាបត្រនៅប្រជាណាចក្រកម្ពុជាសិភៅនឹងបែងចែកជាមុខវិជ្ជាវេជ្ជសាស្ត្រលោកវេជ្ជបណ្ឌិតឥឡូវឧទាហរណ៍នៅក្នុងជំពូកវេជ្ជសាស្ត្រណានៅក្នុងជំពូកវេជ្ជសាស្ត្រមៃសាមឌីវេជ្ជបណ្ឌិតបញ្ចប់ការសិក្សាឆ្នាំណាឯកទេសខាងវិជ្ជាពេទ្យណាយិតកឹមសេងបញ្ចប់ការសិក្សាវេជ្ជបណ្ឌិតឆ្នាំណាឲ្យតែជាប់វេជ្ជបណ្ឌិតពេទ្យសត្វពេទ្យមនុស្សពេទ្យឈួតពេទ្យតសៃពេទ្យវះពេទ្យអីហ្នឹងដាក់មកក្រុមនឹងមកចម្ពោះហ្នឹងគេហៅថា who is who ណា who is who in medical professions នោណាគឺនោណាដែលជាអ្នកឯកទេសខាងវេជ្ជសាស្ត្រយើងដាក់ម្ដងចូលដល់ចម្ពោះមួយទៀតវិស្វករឲ្យតែនោណាជាប់បរិញ្ញាបត្រ4ឆ្នាំឡើងលើយកមកចុះនៅក្នុងចម្ពោះនឹងទាំងអស់ណាបន្តមកទៀតខាង administrator ណាណូគេអត់និយាយថាណូណា who is who PhD of Cambodia ទេ who is who ណា the graduates in kingdom of Cambodia ឬ in Cambodia ណូណាគឺជាណូណាដែលជាជ័យលាភីបរិញ្ញាចាប់តាំងពីបរិញ្ញាត្រី bachelor degree ដល់បរិញ្ញាតូ master degree និងបរិញ្ញាឯក PhD or doctorate diploma រួមទាំងចម្ពោះមួយទៀតនោណាគឺជានោណាដែលទទួលសញ្ញាបត្រជាន់ខ្ពស់ផ្នែកឯកទេសវិជ្ជាយើងដាក់នៅក្នុងនឹងទៅដល់ដាក់យូរទៅសង្គមខ្មែរយើងគ្មានអាឆ្កែណាបន្លំបានទៀតទេណាគ្មានអាឆ្កែណាបន្លំបានទៀតទេមុនដំបូងវាចេះតែដាក់ទៅក្នុងនឹងដល់យូរទៅគេដឹងពីព្រោះខ្មែរយើងមិនមែនសូម្បីតែប្រទេសចិន1000លានអ្នកក៏គេដឹងដែរខ្មែរយើងមនុស្ស20លានអ្នកចុះក្រោមយូរយូរទៅអង្គជីញើអាណាក៏ដឹងដែរយូរទៅអ្នកណាក៏ដឹងថាអានឹងវិស្វករបន្តមកទៀតយូរយូរទៅអាណាក៏ដឹងដែរថាអានឹងសេតខាងវិជាសេដ្ឋសាស្ត្រអាណាខាងពេទ្យក៏ដឹងដែរពីព្រោះស្រុកខ្មែរយើងវាតូច
ដល់អញ្ចឹងទៅអាសិភើដែលរៀបចំ Who is who the graduate in Cambodia នឹងធ្វើឲ្យខ្មែរយើងបំពេញការសិក្សាបន្ទាប់ពីមានអាបញ្ជី Who is who ហ្នឹងណូណាគឺណូណាជាអ្នកទទួលជ័យលាភីបញ្ញាហ្នឹងណាយើងស្ថាប័នមួយមួយគេហៅថា certification of education credential នៅតាមមន្ទីរក្រសួងអ្នកដាក់ពាក្យចូលធ្វើការត្រូវតែបញ្ជាក់ដោយក្រសួងអប់រំជាតិថាតើបានបញ្ចប់ការសិក្សាដោយអះអាងឬទេអញ្ចឹងអាណាបាន PhD ទិញគេកប៉ិចកប៉ុកសាលាស៊ីនំអីក៏ត្រូវរៀបចំចាញ់អស់ហើយដឹងអស់ហើយណាពីព្រោះ The Ministry of National Education, the Department of Education Credential and Certification will conduct the investigation on the transcript to make sure that the graduate or the certificate or the diploma holder or the degree holder are authentic. ទីស្តីការរដ្ឋមន្ត្រីក្រសួងអប់រំជាតិនាយកដ្ឋានទទួលការត្រួតពិនិត្យពីជ័យលាភីជាក់លាក់ក្នុងការសិក្សានិងសញ្ញាបត្រយូរយូរទៅរៀបចំស្រុកទេបានត្រឹមត្រូវហើយឃើញទេអានឹងបោះពុំសភៅហ្នឹងចងក្រងក្បួនណាបងប្អូន